bà bia kia lại giờ bạn sơn sơn cái lâu siêu nó ta pum bà kia cho mình siêu khai cho muốn slide cho mình siêu cắt cho nó đi cho mình nghe bao giờ nó sao cho mình buồn công trong cáiแต่เราเยอะนะสาวจะมาบอลเป็นบางครั้งกรมการเชียร์ยังมุดโตจะมาฟิลิปปินส์เราต่อไปต่อยเรียบจะมาอันจีไปจะมากรอบใบแบกอะไรในกลุ่มตัวยาวจะมาเจอยาวจะมาไต่ยาวจะมากรอบไปหลักจะมาเจอหมดปังเราอย่าแต่เราพิบูลเบียนเราบ่นางไอ้กรอนทางเงือปีงวบมาเนี่ยคือจับดำล้างคลางอย่าแต่เราแกเราอยู่สักคลอยงบตื่นขังเรียบยาวจะมากรอบไปมวยเตี้ยก็เรากบสัตว์จะมาตักแต่เอามากบจะมากรอบไปกบใบจะเตาจะมาหาเชิญไปเตะกลางนางไอ้ยาเมกาจองล้างมาเลยจะมาคืนนี้เนี่ยสเนปมาปีงไงจะมาการไปดักจะมาสกปรกบดบังจะมาการว่าคืนนี้แต่โดยจะมาเติมในคืนนี้บ่จังรถช่วยยาอันจีเรียงกายเตะยาเจไอ้ใครเจเกเลยโจบกชายชาเลยดอกออกปีบัดดอกออกปีนี่แต่คำปรังช่วยกันลังวิ่งมาหายลังมาใบวิ่งแต่ตอนจะบานโนเต้แต่จีวิ่งโรคเขื่อการระบอกก็ดังทางตลาดบกช่วยอย่างเช่นเนี่ยแต่กดบกช่วยเช่นเนี่ยนั่งก็มีการเล่นอยู่บนทับคูบน SKC แบบเป็นตายนั่งซ้อปีดับบูนั่งซ้อที่มันเนาะมันเนี่ยที่นั่นนู่นเอาซ้อขึ้นหนักอยู่ปีดับบูหนักย่อยแต่ดักบ้านไหนแต่เจ้าหน้าที่ใบกรอบหนึ่งเตะอันจีไว้อะไรคำปรังกำลังอยู่บนกรอบใบไซน์ใบคำปรังช่วยเนี่ยเราวิ่งบาดจมูกหนึ่งจาเรื่องช่วยมาเกลือล้างมาวิ่งอะไรเรียงมาสโลว์ตีไอ้เล่นบัดกาใช่รอกไหลเล่นอันจีเล่นจับตีตั้งมาแต่ SKC ตอนเจนเต้บัดโดนด่ากับน้องสโนว์มาแต่เลยจีไว้โพสต์รัชทางอันคูเตอร์ช่วยอันคูเตอร์สตามแบบโปรทางปัจจุบันสตามกับเมียนช่วยกับเมียนจังเรียงตั้งติมาแต่เล่นมันก็บัดคลากในครัวไหนย้อยกระโปรงรถทางในครัวไหนถ้าจะมือเมื่อจะมือทางในไปยื่นไปกูเอาเตาช่วยเติมมุกเติมหมดเติมตรังจะมือการรถทางได้มาพูดออลิมาจะมือนึงมาใส่สารสัตว์จะมือกระบะกรองปลีเรียบจะมือการเนี่ยซาเชียมันเนี่ยแต่บัดใดมันเนี่ยแต่มันละแต่บัดเราจะมือเมื่อจะมือแรดคือจะมือแรดว่าแต่บัดคนเงือกบัดที่บริษัทกำลังจะเคยมาอ้อยกันไรนี่ไปจะมือแรดมือยาเนี่ยมาปักจะมือมาไปจะวัดรู้สอบไปบัวตัวทิ้งนึกสกระปอดลายเยอะแต่เราอย่าแรดรู้สอบจะมือแรดมือแต่เราแล้วครองสมาแล้วครองสมาแรดครองสมาแต่มันเนี่ยเตี้ยเราช่างกลางเยอรมันแต่ไม่กล้าไปแต่ที่เท้าจะมือลุยเยอะแต่เราไม่กล้าไปตัดจึงมุดปลดเนี่ยมาเป็นยังไงเป็นจมูกหนึ่งจังเปรียบจมูกการกรมการเจียบเยอะไงในการเลือกนี่ตอนเปรียบได้เตะไกลในจมูกเนี่ยสีเปย์จองเยอะจมูกมดในจมูกจีไปได้บ้างจมูกจะหนักขนาดเล็กบ่อยเธอมาโฮบบบกจูเตียเลียงจานไอ้มาสะอาดอะไรในตกเปรย์เรียกทำไมอันจีเมือง SKC ก็โยมาโฮบนึงโยเตอร์แต่อันจีแล้วนะซอกหลักแต่สักปีโตหนึ่งปีมากรมนี้โดยมาปีฟิลิปปินส์1 ปีครบมาคงแต่เก๋มาจากมวยหนึ่งท็อปทูแต่บังมันคือการเงี้ยงุนนั่นคือตัวเลยคางกรมจีโนเวนเต้เลียงอันจีดักติกมาซอตัวอยู่1 ปีแทนแพนนายจากเมืองไก่ตระบังผมเปิดลิมิเนชั่นโตจากมวยนึงเนี้ยมันดับจุดมาเพย์ลิมิเนชั่นนั่นหรอไอ้แม่ได้บังทำไมได้บังจักก็โดนจีได้จะมาหมดเลยปัตตาเรดงบตีตังโซนจังเรียตอนดังทาเตอร์ทัวร์ไอเต้บางกุยรองจำมาเจ้าฮาวมวยเส้นรองจำทาง SK แต่ SK นี่เมื่อตื้อลิงมันได้ขนมสโนกตั้งปีตะโบงอะไรโลต่อจองกราวนี่ก็ผมเงือบังกี่ได้จำต่อโซนจองขอยังมั้งนี่เอาไม่ควอลเลยกูก็หาทางยุทธศาสตร์ดอรามนักใดมันต้นเรื่องยืนในแต่ลูนขนมใดจีเรียงดอรามแต่มาดองมาจะมันก็บัดจุนเลนจากเลยนี้จะมวยนางอันจีนี่คือในขนมเกมเนี่ยอะไรมาได้ฉันก็ชุราอันคลางเยอะแมนเต้นหายนางประชมจะมวยนางกายเยอะบานจะมวยนางชิคคอนดินเนอร์เตี้ยแต่ยังจำอดมือสั้นไอจะมีการโหลดเตี้ยจ่อง30 ปงไอ้น้องบ่จะมวยนาง SKC คือในซอยคณีปีเนี่ยเต้จะมาเสิร์ฟกดเยอะบานปีในเตี้ยมีในทางกดบานมาพยปงไงนั่นขนมการในมาเสิร์ฟกดเยอะบานจะมวยนางม้วนนั่นนะบ่ประกาศปีตัวจะมวยปีเมียจะมวยแรดเนี่ยมีในนาเกตเตะได้บ่คือแรดในฟิลิปปินส์เตะแรดในขมายเกตเตะบ้าได้บ่จากแล้วเนี่ยกบเจียมหุบให้ดังกีเนตมวยสั้นดำใบแอนไม่คลายแต่เชียร์ไปพร้อมเต้าจีเลนเสียนดีจะแต่ไม่ต้องจะมวยการดาจวนจะมวยเพลิงไปยังบ่เช่นได้จะตอนเมียนการเคยคดีได้บางสโมกอะไรบางสโมกเด็กตรามมาเลยนะเลยบัดปูอะไรนี่รถดามเชอร์สั้นกว่าปูนี่คือปูดามเชอร์มาบอกโจตังอีมันกับเด็กรองจำได้เลยเจ้าชงไปอย่างง่ายปันไตแต่เลย SKC มาคอมปรังรกไฟรกได้มาได้เลยเรียกนะใบไปอย่างจะงนติดครอบแบบตรงเมางนบัดนู่เลยเอาปลอมบอกเกอะไรในเกซีมาครอบใบงนมาเราบัดเมียนบานเธอไอ้โนเต้มากลาใจเมาส์อดโอ้เนี่ยใส่ร่องแต่ดองปี not so good gamer สะดิเลยจะสะดิกายเนาะบ้ามาเมื่อถึงมุกดังกายเลยมาถูกการดอกการได้ไปได้กรอบใบรอกเกมเมาจะบาเชียงถ้าเราดิคาตะโกเกมจับดาวเมียนไปหาออนไฟโกการไปจับดาวเวียแล้วไปจับโยตีตั้งกลายที่คันหนึ่งระบบกรมความเชื่อบอยืงเมาปตามันตอนไหนเมื่อดมลองมันได้เลยกรมปีดอกบุญกับปงแต่ในซอกนี้จำนวนใบเนี่ยโดยนี้ดับปงแอมตัวใบบางโซนลิมิเนชั่นสมอยสแต่มอย
ម៉ូយតែម្ដងឲ្យកន្លែងនេះប៉ុន្តែអត់ទាន់បញ្ហាទេអស់ឈាមត្រពាក់កណ្ដាលតែម្ដងប៉ុន្តែសិតតែម៉ូយភ្លាមជាមួយនឹងឈៀលកាយអីយ៉ាលើកគ្នាទាន់ពេលវេលាតែយើងកន្លែងមើលជាមួយនឹងការក្រុមកម្ពុជារបស់យើងអាចនឹងមានការមកប្រហែលចំនួនលុយរៀលដែរទេដូចជាមិនមានការបុកឡើងទេកន្លែងនេះសល់សង្ខាមតែបានចង្រិតតែម្ដងប៉ុន្តែនៅធ្វើការលើកគ្នាទាន់ពេលវេលាបាទប្រកាស OV យ៉ាងណាមិញជាមួយនឹងការក្រុមកម្ពុជារបស់យើងគឺមានការចង់តដៃចង់ការប្រហែលចំនួនលុយរៀលការគឺការប្រេជាមួយនឹងឡានរថយន្តមកពីថ្ងៃដូចគ្នាមកឲ្យកន្លែងនេះសុំញ៉ាំមួយចង្ហាន់ដល់មាត់តែម្ដងហើយបាទសុំញ៉ាំមួយផ្ញើជាមួយនឹងណេតទៅឌីភ្លាមយកតែម្ដងដល់បាននិយាយជាមួយនឹងការយកមកចង្ហាន់ដល់មាត់ហើយចាំយើងធ្វើការដួសហត់ផ្លឹបលុយសុតធ្វើការដើរចេញមួយផ្លេចប៉ុន្តែកន្លែងនេះអាចមានការបាច់ហើយជាមួយនឹងយ៉ាអូនចង់លេងជាមួយនឹងសមាជិកឯតាអូនផ្លេចក៏ថានៅលើស្លាកនេះគឺមានជាមួយនឹងអក្សរអតណៃហ៊ានធ្វើការតដៃជាមួយនឹងបងមានការរឹងតឹងបងនឹងធ្វើការចាប់យកជាមួយនឹងឡានបងប្អូនទៅជាមួយនឹងខានមួយខែតែម្ដងបាទយ៉ាត់តិចបាទតឡានចូលដល់ក្នុងខណ្ឌអីរៀងពិបាកតិចហើយបាទបាក់អស់ចេញណាអញ្ចឹងមិនម៉ាចង់សម្រួលនៅទីនេះហើយនិយាយគ្នាទៅបាទថាយើងមិនសូវកាចទេយើងមកអីខ្នងយើងមិនសូវបានយើងកុំកាចដាក់គេពេកបាទយើងបាត់បងថយលើកដៃស្ពះបាទដើម្បីធ្វើការសម្រួលឆាប់ចប់បញ្ហាបាទកុំឲ្យបញ្ហាតូចទៅជាបញ្ហាធំតែឥឡូវនេះមកហើយបាទជាមួយសមត្ថកិច្ចអហបាទនៅលើទ្រូងបណ្ណានៃ on fire បច្ចុប្បន្នមាន9 elimination ក្នុងដៃ top 3 ទៀតកាឡា chicken dinner នៅចំកណ្ដាលមុខឲ្យតែចាប់បាន1 2ទៀតគឺចាប់ដើមឃើញហើយ on fire control ទីតាំងអែមខ្លាំងមែនទែននៅខាងលើទួពោះទៀតទីនេះអស់នៃតលីងទៅអស់តែសត3ដែរបាទសត3ទេបាទចាឥឡូវនេះគឺនៅសល់13ធីមចុងក្រោយទេខាងក្រុមកម្ពុជាយើងឯកមកជាមួយនឹង top 3 ទៀតហើយបាទគាត់ថាមកលើកនេះគឺខាងសមាជិករបស់ on fire ភ្លាមសមាជិក3នាក់ឆ្លើយឆ្លងគ្នា3ទល់ជាមួយនឹង2ចាំមើលអាចជាមួយនឹង C បូកជាមួយនឹង G ទៅជាមួយនឹង CG ដែរទេចាំអត់មើលទាំងអស់គ្នាជាមួយនឹងការប្រេរ៉ូជាមួយសម្ាំងយកតែម្ដងមិនដឹងជាខ្សែមកខាងទិសដៅខាងណាឬមួយក៏ទិសដៅខាងណាទេប៉ុន្តែយ៉ាងហោចណាស់យើងអាចនឹងគិតបានថាប្រហែលជាពួកគាត់នៅក្នុងអំឡុងចូលឆ្នាំខ្មែរគេមិនសូវជាផាជាមួយនឹងពីណីគេចេះតែបដិបដោយឲ្យអញ្ចឹងទៅគេសម្រួលឲ្យដែរណាគេសម្រួលឲ្យដែរទៅយើងខ្មែរដូចគ្នាហ្នឹងហើយបាទ3 region ផ្សេងគ្នា3 region ផ្សេងគ្នាឥឡូវយ៉ា3 region នេះ region 3ធំទៅនិយាយទៅធំអី3នេះមកឡើយគឺ on fire តំណាងកម្ពុជារបស់យើងបាទជាចំណូលថ្មីដែរចឹងមិនថាការប្រកួតលើកមុនហ្នឹងរៀងការប្រកួតលើកមុនហ្នឹងon fire យល់ទៅប្លែកខុសពី on fire ដោយការមុនណាតែឥឡូវឃើញអត់មិនទាន់ឃើញទេស្មៅនេះខ្ពស់ណាស់បាទពោះនេះពោះចាំបាទពោះចាំអីយ៉ាផលិតតែអត់ទេដោយសារតែ special X គាត់នៅរៀងទៀបចឹងគាត់មើលមិនទាន់ឃើញទេគាត់មើលមិនទាន់ឃើញយ៉ាងណាមួយស្មៅរៀងខ្ពស់ដែរពោះនេះពោះរៀងពោះផលិតដែរអញ្ចឹងមិនសូវកាយក៏គាត់មិនសូវខ្វល់តែឥឡូវងើបរត់បាទចាប់ដើមមើលឃើញហើយរៀងមានបញ្ហាអត់មកคลิกទៅអត់លើចាំមួយបាក់ប្រាំតែបាញ់ត្រូវបានតែមិនតិចមកទេឥឡូវធ្វើការដកថយហើយអាពោះចាក់ទោះបីជាមិនមានពឹសក៏ដោយតែរៀងឈឺបាច់កោមគេរៀងធំជាងក្របផ្ទុះទៅឥឡូវរៀងមានបញ្ហាបាត់ហើយទៅលើ on fire special X បញ្ហាក្របផ្ទុះមួយរត់ស៊ីក្របផ្ទុះមួយបណ្ដាធ្វើការរត់កិច្ចក្របផ្ទុះស៊ីក្របកំភ្លើងឥឡូវជាមួយនឹងការបណ្ដាច់បានទៅលើ on fire មិនសល់ទុកជំនុំ2 ទល់ 2តាមគាត់យើងអត់ចង់លេង3 ទល់ 2ទេគាត់ថា3 ទល់ 2វារៀងមិនសូវស្មើភាពឥឡូវចង់លេង2 ទល់ 2បណ្ដាឥឡូវនេះទៅសល់1 ទល់ 1នៅមកជាហ៊ានទៀតខំប្រឹងបាយមកជាមួយការបណ្ដាច់លើ2 14 Capo ទៅលើអាយទៅអីខំប្រឹងជួយលឿនតែមិនដឹងថាជួយតអត់ព្រោះថាឥឡូវខាង OV បុកមកឲ្យ observation e-sport ចាន់បូជាមួយនឹងឈៀលកាយចាំមើល2នាក់នឹងអាចបុកមកតអត់មើលទៅរៀងឆ្ងាយដែរខំប្រឹងរត់មកកដាលវាអត់មានណាគេមើលទាំងអស់ឆ្លងភ្លើអត់មើលឡានហ្នឹងទីឡានបុកអាយ៉ាគ្រាន់ខ្ទប់ដង្ហើម3 ពុតធ្វើការស្រូបចេញមកពុតបេះដូងលោតឡើង150ភ្លាមយកដែរបងចង់គៀបស៊ីជាមួយនឹងគៀបស៊ីជាមួយនឹងការចង់ប្រើជាមួយទម្រង់សាំងវិញប៉ុន្តែផ្លេចគិតជាមួយទម្រង់ hamburger នៅក្រោមនេះគឺពោលធ្វើការចាក់ហាជាមួយនឹងមាត់ធ្វើការញ៉ាំញាត់យកជាមួយនឹងលុយយកដែរបងភ្លាមបាយមួយលុកមួយប្រើមួយសល់ជាមួយនឹង2ជាមួយមើលអាចធ្វើការមួយសងជាមួយ2ដែរទេកន្លែងធ្វើការបាញ់ប្រើមួយអាមួយ5ដែរវាកែងត្រាត់ទៅបុកបាញ់គេតែឥឡូវបាញ់គេវិញម្ដងជាមួយមើលមួយសងជាមួយនឹងមួយអាចមានការផាយលុយដែរទេផាយលុយហៅម៉េបប្រហើយមួយភ្លាប៉ុន្តែជាមួយនឹង Actor ក៏មានការប្រាប់ដូចគ្នាតែគ្នាគេនៅក្រោយថ្មការឲ្យអូយអ្នករត់ម៉ារ៉ាតុងចូលខ្លួនហើយធ្វើការរត់ក្លឹងមកតែម្ដងជាមួយអ្នករត់ម៉ារ៉ាតុងមកជួយជាមួយគ្នាយកតែម្ដងឬមកក៏យ៉ាងម៉េចអត់ទេពុរសាយ៉ាហៅម៉េបគ្នាបើយើងឃើញជាមួយនឹងមេរ៉ាជាលកាយមានការហៅជាមួយនឹងមេធ្វើការរត់ជាមួយនឹងក្លឹងម៉ារ៉ាតុងចូលខ្លួនប្លង់បូណូតសាប់គ្រប់តាចូលក្នុងព្រាមបៃដូងស្រកទៅ120ដើម្បីធ្វើការ secure យកជាមួយនឹង chicken dinner នេះឲ្យបានយ៉ាមួយទៅនឹងមួយទេបាទកន្លែងនេះដែរគឺពេលខ្លះវាទៅលើទឹកដៃវាទៅលើលក្ខណៈថាការទស្សទាយណាមើលណាគេទស្សទាយច្បាស់ជាងប៉ុន្តែឈៀលកាយលេងជីឡើងកណ្ដាលវានេះលេងឡើងទៅអាយ៉ាចាប់ឈៀលកាយតែនេះមានបញ្ហាគេកាន់ជាមួយនឹងកំភ្លើងល្អតែស្ដាប់ទៅវិញទៅមកអត់ទៅរួចទៅទេ chicken dinner បានទៅលើឈៀលកាយវិញអូអត់យកស្លាប់ចូលកណ្ដាលស្លើមែនអត់ដួលទេហូរទីទឹក
mình ở đây mình bà gì quạt cực tha chưa gái năng ăn chi từ một tỏ tại chưa gái lên mà cho nơi drop nắng chưa gái còn khơi drop thiệp thang nhom á mà cho vô drop miền Nam cái nơi nắng dương căn gặp lương rẻ tới bà bánh toàn mấy bà căn snap mấy miền cho bán nó vài chi nó khang cái miền cá kiếp cho môi nó OV đây đây OV miền cá kiếpตุ่มรงสังวัดมาไอ้ร่าเนี่ยในการช่วยในการสนับสนุนรถโจจะมันบุกคนมวยสั้นผัวจะมีอารมณ์ทำมีฮัลเปิลกับรัฐนายกไม่ใช่เรื่องรำบกกลางกรอนอะไรบ่พลาดพลาวพลับบกเตาบกม้ากบเตากบม้ากบตลอดตลอดไปนั่งเนี่ยวายชี้กับผัวการสาวเฮียเลยเนี่ยในการกระโดดผัวตอนมีการไปแต่ไปยอมเกาโยได้พร้อมการวายจีสับยอมแบบเกาด้วยมวยยานะสับเข็มตักลับไปจะมันทีชุดได้ดูหรือมูสังเกตมวยมาได้กันไรเนี่ยจะมันวายจีสมญาจะมันกรอบใบโมเมนต์โจได้ดอนโจได้มัตวิลเลื่อนจกมัตวิลเลื่อนจกไอ้ยามวยเลงไตกับแรงจะมาเมื่อจะมวยนึงจัดจะมวยนึงโกนโปรเนอร์คำวิญญาณมาในไอ้ทำการโจจะมวยนึงทีม VR ไอ้เด็ดโอ้ว่าคือท่าตัดเตะว่าก้อนมวยในขังขนมมวยในขังใกล้ตัวใบนักใกล้ซอกน้องซอใกล้มีกรอบใบไซด์ใบกุบให้จำจุยขึ้นนี่ตัวใบเกียบปีกรองมาได้บรรดาการที่เรียกว่าทีดีคิวโจกใจเด้อะไรเนี่ยเกียบทีดีคิวนี่ปงดาวโรเพลย์วีโจแต่วีโจนุ่เต้เป็นหางอัลโซนvà sau tục pin nha cái bánh mà bị ngay cái bánh mà bị ngay cái bánh mà bị đam cho làm mơ tới bụng mơ game toàn khơi cái bánh mà bị đam nano tên là thì Q mơ khơi TC cloud nơi kia nằng mà từ lơ observation với người ta để tram đo ngày sai odd qual tụi vài chi bánh chạm tranh bánh tiền tiền là này nặng bàn môi từ lơ thì Q clay cho nhiều với chập đam lục đây còn được khơi kia với cha thật kia và đạch thì Q nâng món chạm bánh phi màตีตังเลยมาได้ทีคือชูตังไปคืนนี้จะได้เลยซอกคืนนี้ตีอะไรเลยในการกลายโซนรถโจบานปีฮิตได้โปรเลยเก็บดาบได้สปาบไอ้ยาจองเกียบเกแต่ซาโดยถึงใหญ่จังเก็บปลาจะบนสมรองแฮมเบอร์เกอร์แล้วสมพญาจะบนกรอบใบมวยสันปามเลิบบัวโอ้โหมั่งเราสอนมาเนี่ยจองกลายแต่เราจะเมื่อจะมวนไวจีไอ้ในเมียนกาหกจกได้เต้กันเลยได้สมพญาจะมวนในเติมมาต้องติดเดือดจะบนเดือดแฮมมาแคชเฟสโยชเฟสแต่บอลสนามทำการปลามเกอร์มวยซอนจะบนปีเนี่ยเนยจัดนูมวยเนี่ยเนยช่างเนี่ยเนยจัดรถเมาเนี่ยเนยช่างขบวนการสไลด์เท้าปีมวยเยอะแต่เราไกลนี่จะบนการปั่นมวยปั่นปลามซอนเชียร์แปกระดาษแต่จะบนชิคเกอร์เนยคือบานตะลือวายจียาวายจีเจอคลังประจำมีอันมามันเนอแต่ไอ้ตลอดมาวิ่งบ้านอยู่บนนั่งทูแมนชิคเก้นดินเนอร์ไอ้คลังเพิ่มใส่จุดดิมาอย่าดังเตี้ยบริษัทนี้เกย์เนื้อซอลโฮตดอบนเนี่ยยืนซอลปีเนี่ยแต่ซาปีเนี่ยเตี้ยยืนไอ้หนึ่งกระทายืนเรียงสัตว์ดมยืนเรียงทมยืนเกย์บ่จังเลยดิจำไอ้ได้จะเมื่อเกย์ไอ้หนึ่งสลับโจโซนบนไอ้ดับvậy tới miền Tây tới chi mình được bọc vô tia vô mà làm đằng thay vô tia nàyแต่สำคัญเป็นแต่คอมพลังโจแต่ตรงเตียนั่งรถโจtớiบังสนับโยชเนี่ยตรงเตียหนังเครื่องทางเกียร์มาบอกกต่อphần này bà chúng mình ca kịch cô lấy bọc trâu ta ơi bọc trâu tới lên tiền nơi hàng đam đai này với mà ta cái lên tiền nơi hàng đam đai này với cứ chỉ chậm ngại cũng bay chân con sọc chật hà trâu lên nơi hàng còng chương kì bà trâu lên nơi hàng còng chương kì lên snap hà sập một cái chỉ chiên coi chạm tì cọp bay tụแต่เลยรถโจมาเมียนหน้าจีซีจับbàn mỗi chúng mình cam lại trên mà bị rốn lên mà sau tụi mua trong cào núอาจารย์ลองไก่ยาได้แข็งไอ้ยะบุญมาพลับสมญาจะมันกรอบมันเนี่ยปีกรอบเปล่าหรอตัวนี่บอกตู้กุ๊บปัญญาปัญวัดอะไรอย่างไรบังมวยนะซ้อมมวยจงกราวรอบานอดบานเราเตะกระบาลจับจอบจริงมาเป็นขายยาเมื่อรำท่าการปรับเราตีตังบอกก้อนบังมันเบียดเซอร์เฉียดสโลกนี่ก้อนแรงนาเห็นเตะมวยเครื่องทางเนี่ยเตอตีมวยนั่งมวยบังปีมวยบังใบตัวเนี่ยเตอตีปีนั่งมาโจเตอร์ดับใบคลีนอัพแต่เมียนหน้าต่อดอกดูบอกเกมาสนับในมอดวีแล้วกรมกำจียังไม่ได้ดักมาได้ซอแต่มีอันมาปีกรอบมวยในฟิลิปปินส์มวยกรมบ่ยิงกันเลยเคยทาเนี่ยสตรีมคือมีรำทารีงเล็ดเนี่ยบริษัทยิงนอนนะฮะตอนไหนด้วยดิเล่พยายามดำตียังยืดคลั่งอะไรรีงเล็ดอะไรที่ยิงทำการสกบสันมือมวยขี้แต่มาดองจ้าแล้วยิงกันเลยมือจะมันกาเวียโจโซนเล็บหลับตายปะเนาะโดยเฉมันเซอร์จีสนามไอ้หนักนานเอ๊ยยิงจับอดมือถึงออกนี่บ่ผมบอกเลยเล่นมาได้ชั้นแบบการทีตีชูจังเลยนี่จำอดมือสันทานนาcáiដើម្បីទៅការយកមន់នៅក្នុងเกมនេះដែរចាំមើលปี14មិញដូចជា14 elimination ណាបាទច្រើនចឹងគាត់លេងហ៊ានយកគាត់ពី14ហ្នឹងហើយគាត់ជិះធ្វើ14ហ្នឹងតែពី14នេះโซนបន្ទាប់បើសិនជាគាត់បាញ់ចាញ់គេក៏បាក់ដែរព្រោះថាឥឡូវ GC ទីតាំងរបស់គាត់អស់កាឡាប៉ុណ្ណឹងលុះត្រាណា GC ដកមួយឲ្យបុកប្រាវយកទីតាំងយកមកគាត់ត្រូវចាប់យកទីតាំងដែលជាចំណុចខ្សោយឧទាហរណ៍ថាទៅស្ដាំឬមួយក៏ទៅឆ្វេងផុតគាត់អាចលេងកដាលបានទេព្រោះថាយូជានៅកដាលនេះគឺលេង5រងចាំយកតែម្ដងប៉ុន្តែពី14ក៏ដឹងដែរចាប់ដើមរថេតទៅរកទីតាំងដែលអាចជួយ support គ្នាបានជាពិសេសបើសិនជាគេបុកទៅលើពី14មីន
mà P và Lia buôn tô đồng buôn bà Philippines cho mua đường miền má mà chạy hai đỏ đáy chạy hai đỏ đáy បាទមីយ៉ាន់ម៉ានេះគឺនៅសល់មុខមាត់រហូតតែម្ដងបាទរៀងសន្នឹមគេឯងដែរបាទជាមួយនឹងការអែបអបមកដល់ជាមួយនឹងចំណាត់ថ្នាក់ចុងក្រោយចុងពោយរហូតតែម្ដងជាពិសេសហ្នឹងគឺនាំដឹកដៃមកសិតតែ2សិត3អីចឹងទៅបាទឥឡូវហ្វីលីពីនមួយទល់ជាមួយនឹងមីយ៉ាន់ម៉ាឥឡូវសំមួយស្មើទេឥឡូវសំមួយស្មើ 4 4ហ្នឹង បាទសំក្រុមស្មើចាំមើលអ្នកណាគេធ្វើការយកបានដែរចាំអត់មើលរបស់គ្នា តែទីតាំងរបស់ពី14នឹងមានប្រៀបជាងអញ្ចឹងពី14គាត់លេងជាងធោជាងតែ GC វិញត្រូវលេងបង្ខំធ្វើឲ្យមានកំហុសតែឥឡូវបុកចូលទៅហើយជាមួយការរំលែកត្រៃបាយទៅ2នាក់លាក់អស់2នាក់ធ្ងន់មកទៅហឹងត្រៃបាយគ្រាន់តែជីត្រឡប់ត្រឡន់មើលទៅដូចជាមិនសូវសនឹមគឺសិនតែអ្នកជាប់ជាមួយនឹងខ្សែចិនគឺត្រឡប់ត្រឡយឡើងពេញហ្នឹងបាទឥឡូវនេះដេកច្បាប់ដេកដួលល្មួសង់ក្រិចបាត់រ៉េផេកបាទ5ទៅដល់វាលេមិនដៃសិនគឺឆ្វោនយករមែនតែបលខទៅមួយទៀតបាទបាច់ប្រាវ2 14ឱកាសមួនបាទថា2 10 The Four Chicken Dinner សម្រាប់ថ្ងៃទី1បាទបែរណៃតែម្ដងអូមិញច្រើនណាស់ឥឡូវមិនដៃសិនគាត់ច្រើន18បាទ8 10 elimination មិញ2 14ក្នុងដៃ14 elimination ក្នុងដៃទេបន្ទាប់មកមិញ GC បាទទៅប្រកេនថែម4ទៀតបាទឡៃនេះក៏មានការប៉ះពាយគ្នាបាទជាមួយនឹង OV បច្ចុប្បន្នកាលនេះគឺយើងនៅសល់ត្រឹមតែ4ក្រុមចុងក្រោយតែប៉ុណ្ណោះខណៈដែលជាមួយនឹង GG អាចមានការលើកគ្នាមកវិញបានទាន់ពេលវេលាអាចមានការបូមយកជាមួយគ្នាមកវិញបាន3នាក់គ្នាខាងសមាជិកអ្នកចិត្តមាន OV តែប៉ុណ្ណោះ GG នៅក្នុងការដុកទៅលើវត្តមានរបស់មូលបានទាន់ពេលវេលាគ្នាអាយ៉ានៅសល់តែមួយទេចាំមើលអាចមានការប្រហែលទេខណៈដែលជាមួយនឹង TQ Miner នេះគឺពួនមួយថ្ងៃហើយចាំគៀបយកជាមួយនឹងចំណាត់ថ្នាក់ល្អរៀបជាមួយ GG នៅសល់រហូតដល់4នាក់ GG ដោយតែបាច់និយាយទីតាំងចាស់កន្លែងចាស់ខណៈដែលជាមួយនឹងហ្គេមនេះគឺជាហ្គេមថ្មីមើលអាចការយកបានជាមួយនឹងមន់ជូនជាមួយនឹងព្រីជាតិចក្រកម្ពុជាក៏ដូចជាសំជាមួយបន្ទុកបានដែរទេមកដាក់ជើងពីជើងបាទចូលលើ TQ Miners តាមពិតត្រូវអរគុណ Miners នេះដោយសារ Miners នេះវិញក៏លុក OV ចង់5ទីហើយ OV ទៅណាបាន OV រៀនបុកប៉ុណ្ណឹងត្រឡប់ចាំធ្វើ C Miners នេះទៅរួចមកខាងនោះក៏បុកមិនទៅខាងនេះក៏ C មិនកើតជំនន់តែបាញ់ C កើតហ្នឹង GG បាញ់យកបានឃ្លៀលហើយបន្ទាប់មកឥឡូវគឺ reset គ្នាឡើងមកវិញបានទៀតបណ្ដាចូលបានទីតាំងជាមួយនឹង OV ត្រូវបានចាប់ជាប់នឹងងាប់អាឡានលើ support បាត់ហើយដែលនៅរៀងជ្រៅខ្លាំងពេកដូចគ្នាដែរគ្នារបស់គាត់ត្រូវធ្វើការវៀងលេងឆ្វេងប៉ុន្តែកុំភ្លេចថាមាន HYBE នៅស្ដាំបាទឱកាស chicken របស់ GG មានប៉ុន្តែ support ត្រូវដេកត្រាំទោះឲ្យគ្នារបស់គាត់3នាក់នោះបាញ់ knock OV មួយដើម្បីឲ្យគាត់នឹងរកផ្លូវបកមកខាងក្រោយវិញបាទអាយ៉ាមានការឆែកបែបឃើញដឹងជាមួយនឹង map តែបើសិនជាជាមួយនឹងខាងសមាជិករបស់ HYBE នេះដាច់យើងអាចងាយស្រួលលេងជាងមុនបាទចាចំណាមិញគាត់ក៏ដឹងដូចគ្នាថាមានម្នាក់នៅខាងក្រៅយើងពីខាងសមាជិករបស់ GG ប៉ុន្តែដោយសារអ្នកនៅខាងមុខកំពុងមានការឆ្លោះគ្នានុបបាត់ហើយបាទទៅលើកាយាអ្នកនៅខាងក្រៅនៅក៏មានការផៅជាមួយនឹងលុយរាយទៅវត្តមានរបស់កាយាគ្នានៅសល់3អ្នកចុងក្រោយតែម្ដងចាំមើលជាមួយនឹង GG អាចការយកជាមួយនឹងមន់បានទេភ្លាមតែផ្ញើជាមួយគ្រាប់បែកមួយសិននៅកន្លែងដឿងហែមនៅកន្លែងដឿងហែមគឺគេស្រួលមែនជាមួយគ្រាប់បែកយកមែនតែប៉ុន្តែនៅខាងក្រៅគាត់ស្មានតែជាមួយសមាជិករបស់ GG មានការចង់បុកបាញ់ទៅលើវត្តមានរបស់ខាងសមាជិករបស់ HYB ឡើងជាមួយគាត់បែកទៅមួយសិនហើយមួយលុយទេត្រឹម2នាក់តែជាមួយមើលអាចការបាញ់ផាក់គ្នាទេម៉ាំងផ្លុកចូលបុកចូលបាច់ជាមួយរឿងហែមចូលសាប់យកតែម្ដងមកជាមួយនឹង LG លមួលស្លេចបានសំដែរចុងក្រោយមួយស្មាត់អូឯក្រទៅបាទសពមួយចុងក្រោយបាញ់មិញរបស់យោយេអីអូម៉ាន់ទិញបាញ់មិញបាទសានអាចធ្វើស៊ីបានដោយសារសានក្រោមសម្ពាធគេបុកឥឡូវនេះជាមួយនឹង JNK គឺនៅសល់តែ2នាក់ចុងក្រោយតែប៉ុន្តែជាមួយនឹង AKG ទៅឥណ្ឌាបាទជាមួយនឹងការកក់ជាមួយនឹងសម្បត្តិយន្តហោះទៅយកជាមួយនឹង Nob Beat Clear ចាចំណាមិញឥឡូវនៅសល់ជាមួយនឹង4ក្រុមចុងក្រោយយើងមានជាមួយនឹងមីយ៉ាន់ម៉ា2ក៏ដូចជាជាមួយនឹងហ្វីលីពីន2ប៉ះ2គ្នាប៉ះជាមួយនឹងគ្នាកន្លែងនេះចេញអុកប្លុកបានតែមួយផ្លែតែប៉ុណ្ណោះគ្នាគេដកដូចជាមួយនឹងពុកមាត់អញ្ចឹងបាទឥឡូវនៅសល់ម្នាក់ចុងក្រោយតែប៉ុណ្ណោះបាទជាមួយនឹង Romeo Ball ទៅហើយរត់មួយទាន់ពេលវេលាជាមួយនឹង God Speed នេះមិនមែនជា ISO Speed ទេនៅសល់ម្នាក់ឯងចុងក្រោយមានការគៀបស៊ីក៏ដូចជាគៀបស៊ីលឺជាមួយសុខលេងវត្តមានរបស់ SKC ឡើងមកហើយចាប់ផ្ដើមភ័យក្តុកក្រួររំជួយដល់ជាមួយរុនគូតបច្ចុប្បន្នកាលនេះគឺកំពុងភ័យខ្លាំងយកមែនទេមិនដឹងឆ្វេងមិនដឹងស្ដាំមុនទេព្រោះរសារមានអារម្មណ៍ថាគៀបយើងដូចជាមួយទម្រង់សាំងវិញមួយឃើញជាមួយឡាតែដែរទេកន្លែងនេះបានជាមួយថ្មបាទសុំផ្ញើជាមួយគ្រាប់បែកជូនទៅកាន់កន្លែងកលៀតឡានមួយសិនព្រោះសារខ្លាចមានជាមួយនឹងរង្វាន់នៅក្បែរហ្នឹងប៉ុន្តែដូចជាមិនទេប៉ុន្តែ SKC នេះក៏ចង់យកមួនក៏ត្រូវតទល់មួយ YG តែ SKC 4 YG 3យក YG វិញនិយាយមែនមកតាមកន្លាគាត់លេង SKC គាត់នៅលេងរៀងស្ទើច្រើនឥឡូវអ្វីដែលគាត់ត្រូវធ្វើហ្នឹងគឺមានតែកើបមកកលៈម្ដងប៉ុណ្្នឹងទេតែគាត់ត្រូវតែបាញ់មួយ YG ដែរឥឡូវ YG ចាប់ដើមបិទចូលមកហើយមាន JNK សង្ឃឹមថាមាន Nemesis ហ្នឹងជួយចាក់កតលើ YG បានមួយធ្វើឲ្យ YG បែកព្រីបន្តមកចូលបុក YG កន្លែង C Cloud បាទយកទីតាំងយក Chicken Dinner តែការសង្ឃឹមនេះវាប្រៀបធៀបដូចជាការចាក់ឆ្នោតចឹង
ពី SKC Yes មើលមិនសូវឃើញ chicken ទេ បាទយើងអាចនឹងមានការផ្សងសំណាង9គ្រាប់2ទឹកអីចឹងទៅតែយើងវាមិនដឹងដែរថាមេអាចនឹងចៅមួយយើងឬមួយក៏មេអាចនឹងស៊ីយើងវាមិនដឹងដែរយើងមានតែសង្ឃឹមទៅលើសន្លឹកចុងក្រោយតែប៉ុណ្ណោះគឺជាមួយសន្លឹកអោសបាទចាឥឡូវនេះជាមួយនឹង Nemesis គឺនៅសល់តែម្នាក់ឯងចុងក្រោយទេបានលេខ3ក៏យកបានលេខ2ក៏យកដែរបនឲ្យតែគេបាញ់គ្នាដែរបើមិនរំពឹងចង់បានយកជាមួយ Elimination អីប្រហែលទេតែបើថាគេ free ជាមួយ Elimination ឲ្យចេះតែយកអែបគេឯងដែរអញ្ចឹងទៅបាទចាណាមិញឥឡូវនេះ0ដល់ជាមួយ stage រហូតដល់8ប៉ុន្តែដោយសារម្នាក់សិតតែមានរឿងហែមដើម្បីតែការចាំ cover រៀងខ្លួនគឺមិនងាយមានការឡើងជាមួយនឹងការប៉ះពាល់គ្នាទេណាមួយជាមួយនឹង third person ងាយស្រួលនៅក្នុងការមើលជាមួយនឹងគេបាទបាទមួយសិន SKC បាទកលេចទៅកលេចមកបាទលេងចកេះទៅលេងចកេះមកប៉ុន្តែបើយើងមើលទៅលើការលេងរបស់ YG វិញគឺថាស្ងប់ស្ងាត់មែនតើបាទដើរមកចំហៀនដឹងមកចំហៀនបាទឥឡូវដើរទៅបាទទាញកាឡាមើលដឹងទីតាំងរបស់ SKC បាទចូលទៅមួយ cover មួយបាញ់គេ4បាទរបៀបលេង SKC នេះវិញមកបាទមកទាំងខ្លួនមកសេទៅសេមកតែមើលទៅដូចមិនទៅស្រួលក្របបែកផ្ទុះមួយប៊ីណក់មិនសូវជាបញ្ហាឥឡូវនេះបាទចូលមកសូមធ្វើការចាក់ជាមួយសិនក្របបែកផ្ទុះនេះរៀងឆ្ងាយខ្លាំងបាទមានអារម្មណ៍ថារត់ទៅមិនដូចជាតំណើតែកិច្ចក្របបែកឲ្យរត់ចូលវិញយកតែម្ដងដើម្បីបញ្ជាក់ជាមួយអូទៅទៀតអាយ៉ាលេខសាយគ្រាន់ជីមកចូលគិតមកចូលចិត្តគិតគេគិតពីខ្វាច់ចង់ដាច់ខ្យល់យកតែម្ដងបាទឥឡូវនេះចាក់ជា2ដងបាទហើយភ័យបុកពោះរត់ធត់ញាប់ញ័រមកពេញដែរបែបការ YG យ៉ាងណាមិញជាមួយនឹងការចោះពុកអាយ៉ាកន្លែងនេះជាមួយនឹង Say Cloud អាចមានការតបតវិញដែរទេខណៈដែលជាមួយនឹង Manut គឺនៅក្បែរនឹងខាងសមាជិករបស់ SKC ក៏ដឹងដូចគ្នាអាចមានការប្រេកប្រងជើងព្រោះសុំផ្ញើជាមួយនឹងការចាប់រាល់ផ្ញើមួយអាចនឹងបាន9គ្រាប់ពីទឹកដែរទេកន្លែងនេះដូចមិនទេមួយអូទៅវិញអត់ការដូចអត់សើសរំតែឃើញយឡាតែបន្តិចតែបន្ទួចឃើញបានតិចយើងប្រហែលជាមើលឃើញដោយសារតែ spectator យើងមើលឃើញ close smoke អញ្ចឹងតែគេប្រហែលមើលអត់ឃើញទេឥឡូវទៅមកក្របបែកទៀតហើយទៅខាងក្រោមឡើយអូយម៉ានិតនេះជីវិតថ្លៃហ៎មកឈាមមិនដល់ហោព្រមដាច់នេះ2 3ដងហើយបាទគេមានតាក់តិចដែរគេដេកឆ្ងាយពីឡានដើម្បីឡាននឹងតាក់មកឥឡូវគប់ក្របបែកផ្សែងដើម្បីសន្សំពេលវេលាមកបន្តិចមកក្របបែកផ្សែងចាប់ដើមចេញមកពេលវេលានេះជាពេលវេលាដែល YG ចាប់ដើមគ្រប់ទៅហើយប៉ុន្តែការលេងរបស់ SKC នេះដូចត្រូវដូចគ្នាដែរ Nemesis ពងសន្លឹងមកពីចង្ងាយសង្ឃឹមថាធ្វើស៊ីបានឥឡូវធ្វើស៊ីបានមិនធ្វើស៊ីបានលើ JNK បានមកបន្ទុនៅសល់ត្រឹម3ក្រុមតែម្ដងឥឡូវ SKC rotation នេះត្រូវបានសមាជិកក្រុម YG ងើបបាញ់ជាមួយនឹង Romeo ងើបបាញ់ដូចគ្នា3ទៅ4ប៉ុន្តែ Nemesis វិញខំប្រឹងរកទីតាំងដើម្បីចូល zone បាទឱកាសលួចមន់មានតែវាលួចស្ដាងខ្លាំងមែនទេគ្រាប់បែកទូចេញមកពី Say Cloud មកគ្រាប់បែកគឺ C1 តនេះចេញមកពីដៃរបស់ Say Cloud អត់បាទដូចជាអត់ទេឥឡូវទៅសុំញ៉ាជាមួយនឹងស្គូបបាញ់ផៅលុយរៀលយកតាមមានការដុកលេនដល់ក្រាស់បាទខូចអូអូខេចាំបាញ់បាក់ជើងមួយសុំសួយពីជើងមកនេះនៅសល់តែ2អ្នកចុងក្រោយតែប្រហែលមើលអាចមានការបុកបាញ់ឬមួយក៏យ៉ាងណាព្រោះរសារថាបច្ចុប្បន្នកាលនៅសល់តែ2ស្មើដែរបងប៉ុន្តែជាមួយនឹង Nemesis អត់មានបាញ់ណាគេសោះដែរបង Nemesis បានត្រូវដេកធួនកំពុះសើចអាយសើចចោលយះមាត់ហើយព្រោះរសារគេកំពុះបាញ់គ្នារៀបលើឡានសូលគ្នាយកតែនេះជាមួយនឹងការសល់តែម្នាក់ឯងចុងក្រោយតែបង Nemesis ខ្ញុំទៅរើមន់ហើយខ្ញុំទៅស៊ីតាពេគេទេតើឲ្យភ្លាមជួនការប្រេប្រងជើងព្រោះគេឆ្លុះគ្នាពេញនឹងកណ្ដាលដែលយើងនេះអ្នកនៅខាងក្រៅកំពុងធ្វើការតាក់ដៃក៏ធ្វើការចាក់បាសរួមជាមួយរបត់ DJ ដេកស្រុករបស់ពួកចាំភ្លាមជួនការបុកដេញបាញ់យកតែបងទៅបងការរួមអូបលជាមួយមកអាចយកជាមួយខៀលបានទេកន្លែងនេះជាមួយការប្រេបាញ់រេតែ1 2 3 4 5អ្នកស៊ីអ្នកនៅខាងក្រៅចាប់ស៊ីជាមួយនឹងពេអែបអបយកជាមួយនឹង Elimination គេថ្ងៃដៃមួយសិនព្រោះសារតែចាប់បានជាមួយពិសេសសិនគេអស់លេងហើយចាជាមួយនឹងគ្រាប់ទៅមួយទៀតប៉ងបាច់ជើងមួយបាញ់3ហើយអាយ៉ាមួយបាញ់3ឬមួយក៏យ៉ាងណា Nemesis មួយបាញ់3យកតែម្ដងបានចូលលេខ2ដែរធ្វើការរួមចូលបាញ់ទាំងមើលបាញ់ចូលរបូតបាញ់ចូលនៅមួយបាញ់ចូលដេអូយបាទទៅលើ Nemesis ចង់លួចវត្តដែរប៉ុន្តែគប់ចំម្នាក់មួយទុកឲ្យគេ3មានណាមួយបាញ់3គេដាក់ប៉ល់បាទ Say Cloud បាញ់មិញមួយបាញ់3ដូចគ្នាញាក់សាច់បាទ SKC ឲ្យ Say Cloud ធ្វើស៊ីមួយក្រុម